ថាសាកមិនតបានពីបត់ស្ដាប់បានពីបត់ដឹងបាសមិនព្រោះបងប្អូនហើយគឺថាភ្លៀងមកភ្លៀងធ្វើស៊ីខ្លាំងមែនតើឥឡូវថារើវិញបងប្អូនគ្របតង់ក៏គ្របចេះដែរសាតង់វិធ្លាអញ្ចឹងទៅឥឡូវថ្ងៃនេះមកទិញអ៊ំភ្លីបាសមកដើមបាទហើយឥឡូវថាថ្លឹងគីឡូសាកមើលសិនចង់ដល់គីឡូខ្លួនឯងម៉ានេះអញ្ចឹងណាហើយនេះជាអ៊ំភ្លីរបស់ខ្ញុំទិញបាទ CA 20បាទក្រែអូយ៉ូហើយ CA នេះមិនមែនបោះពេញមកវាទេបងប្អូនបាទហើយឥឡូវថាខ្ញុំថ្លឹងគីឡូសាកមើលសិនចង់ដឹងថាវាគីឡូម៉ានេះអញ្ចឹងណាព្រោះអីគ្មានលទ្ធភាពប្រើពេញល្អគេទេបងប្អូនហើយម្យ៉ាងទៀតយើងប្រើលក្ខណៈគ្រួសារអញ្ចឹងបាច់ចាំប្រើពេញអីពេកទេព្រោះអីយើងមិនមែនទៅអាជីវកម្មទេចាក់ទុកគាត់ចាក់លេងស្ដាប់នៅផ្ទះអីចឹងបងតាមទឹកលុយអញ្ចឹងបងប្អូនព្រោះអីបោះចង់វាថ្លៃបងប្អូនអើយហើយយើងទិញធម្មតាប្រើទៅយើងមិនមែនអ្នកដាជីផងហើយឥឡូវគាត់ថាមកមើលគ្រឿងធំបាសនៅផ្ទះគាត់ចឹងចង់មានអីខ្លះអញ្ចឹងណាហើយធំបាសគាត់មានម៉ូតអីក៏មានដែរសម្រាប់បងប្អូនដែលចង់បានធំបាសមកទឹកអីតម្លៃរៀងធូរសមរម្យអីអាចតំណែងទំនងនៅបងសវណ្ណបានមកហើយរួមគាត់តាម TikTok ហើយមិត្តភក្តិខ្ញុំទិញមកឈុតហើយបានលក្ខណៈគ្រួសារហើយខ្ញុំឃើញវាសលេងលយអញ្ចឹងខ្ញុំមកមើលអ៊ំភ្លីម្ដងដែរទៅដើម្បីយកទៅចាក់លេងព្រោះនៅផ្ទះមានធំបាសហើយបងប្អូនអញ្ចឹងទិញតែអ៊ំភ្លីទេហើយនេះមកមើលគ្រឿងបាត់គាត់ចាក់នៅផ្ទះហើយថ្ងៃនេះគឺថាខ្ញុំមកទិញអ៊ំភ្លីនឹងចំមួយថ្ងៃគេឈឺនៅខាងមុខផ្ទះគាត់បាទឥឡូវសាក់បាសនៅខាងមុខផ្ទះអត់កើតទេគឺនាំគ្នាអស់បាសទៅក្រោយដើម្បីសាក់អ៊ំភ្លីទេបងប្អូនមិនសាក់បាសមែនតែសាក់ចង់ដឹងអ៊ំភ្លីយកអ៊ំភ្លីខ្ញុំសាក់ចង់ដឹងឲ្យវាយ4គ្រាប់វាមិនអីចឹងណាហ៊ានសាក់នៅមុខហ្នឹងហើយបងប្អូនដោយសារគេឈឺក៏ដាក់ទៅតែខ្យល់គេម៉ាត់អីមិនបាច់តែមកអញ្ចឹងចង់សាកសលេងគឺថាអូសទៅសាកនៅខាងក្រោយផ្ទះបាទឥឡូវថាសាក4គ្រាប់បាទជាមួយនឹងឧបករណ៍ GVL 2គ្រាប់នឹង Ranger 2គ្រាប់អីអញ្ចឹងណាហើយធុងលាតទេបងប្អូនធុងធម្មតាទេឥឡូវថាលើកបាន3គ្រាប់ហើយខានលើកធុងបាសយូរមានអារម្មណ៍ថាហត់ខ្លាំងមែនតើបងប្អូនណាហើយនេះម្ចាស់គាត់ទិញអ៊ំភ្លីលេងហើយលើកមកសាកក្រោយផ្ទះហ្នឹងតែម្ដងបាទឥឡូវថាដើមមើលប្រហែល4នេះទៅទៀតមិនដឹងជាតិប៉ុណ្ណាទេបងប្អូនយកចាក់លក្ខណៈគ្រួសារអញ្ចឹងណានេះ solo របស់វាបាទ solo ហើយแล้วកម្លាំងចុះកម្លាំងឡើងបាទទីរួមទៅក៏តអ្នកឆ្លាញ់ធំបាសបានយកអារម្មណ៍មួយនឹងហត់មិនក៏មិនថ្មីដែរឥឡូវថាដល់ម៉ោងសាបាទស្វ័យគ្រូហើយកាត់ទៅវីដេអូបងប្អូនដោយសារឲ្យនាទីយូរពេកបងប្អូនមើលទៅសាមអីចឹងបាទឥឡូវគាត់ថាសាកមិនតបានពីបត់ស្ដាប់បានពីបត់ដឹងបាសមិនព្រោះបងប្អូនហើយគាត់ថាភ្លៀងមកភ្លៀងធ្វើស៊ីខ្លាំងមែនតើឥឡូវថារើវិញបងប្អូនគ្របតង់ក៏គ្របចេះដែរសាតង់វិធ្លាអញ្ចឹងទៅឥឡូវលើកាត់ភ្លៀងវិញ្ញាម្ចាស់គាត់និយាយរួមសាច់កម្មខ្លាំងមែនតើ